ខ្លាំងចឹងឯងមកបងនេះផឹកញ៉ៃច្រើនច្រើនអូយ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 ហឺហើយបាត់ពួកអនុផងតើណាហើយនៅខាងក្រោមនេះហាហើយរែងត្រូវតែក្នុងក្រោមនេះហ៎អើយខោអាវពាកទាំងអស់គ្នាដល់ពេលបោកបោកតែអញមិនដឹងអញ្ចឹងអញយកប្តីទៅវិញសុខចិត្តនៅកំមុំវិញស្រួលជាងហើយស្មើនឹងវាអន្តរក្រកទៀតបានប្តីខ្ជិលម៉ាម៉ាហ្នឹងសំតលេងក្បាលចោលអន្តោះងានឹងយកប្តីថ្មីទៀតប្រើអញទាំងយប់ទាំងថ្ងៃបោកកៅលៀងចានលើអញទាំងអស់ហើយបំរើវាកាងារយប់កាងារថ្ងៃអូយកម្មកម្មអញជំរើទៅវាងើបមកសម្ដៅទៅកន្លែងផឹកទៀតហើយស្នោះអញឲ្យទៅអានាងកុកគីកុកគីអីស្អីស្អីផឹកអានេះថ្ងៃនេះចុងសប្តាហ៍ចង់ទៅទៅតែសុំប្រពន្ធអញសិនអានេះបើថាមិនសុំទេមកវិញដឹងតែដេកក្រាបទីហើយយីអានេះហែងសុំប្រពន្ធអញទៅឯងមិនប្រពន្ធអញឲ្យទៅហែងលួចទៅទៅអញមានវិធីសាស្ត្រហែងចាប់អញណាអញទៅរកប្រពន្ធអញមកផ្លេតយីអានេះគាត់ទៅផឹកសោះចាំបាច់សុំប្រពន្ធដែរមិនដូចអញសោះប្រពន្ធអញរៀបឲ្យដូចកទេលមិនហ៊ានកតជាមួយអញទេអូនកាច់មកអត់ស្អីមិនបានលួចជួយបងអីទេកាងារមិនប្រកាច់ជួយធ្វើអីកាត់ដឹកស្ងំលេងនោះលើផ្ទះអូនកាច់មែនអេអញកាច់ដូចសារណាដូចសារឯងហ្នឹងហឺអូនអញចេះតិចៗទៅវិធីមិនខ្លាញ់អ្នកភូមិលឺមែនបានខំសឹកចន្ទៀលហ៎អូនណាថ្ងៃនេះបងសុំអេអេសុំតណាត់ហើយហ៎កុំប្រាប់ថាសុំទៅផឹកយ៉ាញ់ដាក់ក្រាមត្រាស់អូយអូនអឺមិនទាន់បានសុំអីផងរវាយបាត់ហើយថ្ងៃនេះចុងខែបងសុំផឹកតែមួយថ្ងៃទេហ៎ឯងសាក់ទៅមួយឈៀនមកបើមិនអាមិនបានជប់ទៀតរហូតអូនបងសុំទៅតែមួយថ្ងៃទេអូនឯងអាណិតប្តីទេឃើញក្បាលពោះប្តីលឹងផត់ឯនេះអូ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 យប្តីកុំថាឡើយទៅមួយថ្ងៃទៅពីរថ្ងៃក៏ទៅអូយស្បែកជើងប្តីប្លាក់ចាំខ្ញុំរស់អើយព្រោះអីកុំទៅទាំងអញ្ចឹងប្រយ័ត្នខ្មាស់គេអូទុកលុយសិនខ្លាចសើមអូប្តីអើមើលជើងឡងស្រងចាំអូនលៀបអើយបងឯងធ្វើជើងខ្លះទៅទៅល្អចេះគោរពប្តីចេះខ្លាចប្តីខ្លះទៅចាអូនចេះគោរពប្តីណាខ្លាចប្តីដូចជាកូនកណ្ដុរអញ្ចឹងអញ្ចឹងបងទៅណាចាប្តីដល់កន្លងផងប្រយ័ត្នផ្លាក់អូយថ្ងៃនេះប្តីអញបើកលុយអ៊ីនទ័រតែប៉ុណ្ណេះបានជុំជើងទៀតហើយអញយីអាគុំគៀទៅយូរមែនហើយប្រពន្ធវាមកអោយទៅទៅដឹងតើចាទៅផឹកថ្ងៃនេះផឹកពីថ្ងៃកប់ប្រពន្ធឯងមិនតាមទេប្រកាសអត់ណាប្រកាសជុំប្រពន្ធឯងខ្លាចហែងមែននេះហូដូចកូនឆ្មាអញ្ចឹងតោះញ៉ាំទៅប្រយ័ត្នផាន់ចាំយូរមកតោះបងផឹកមួយអីអូយដឹងស្អីបងឯងទេនេះហើយចុះនឹងនោះបងឯងមិនធ្វើផងមកធ្វើអីទីអូនណោអូមកពីធ្វើអនឯងក្អូបហើយទុនដឹងស្អីបងឯងទេនេះឲ្យលុយស្មើគ្នាសោះធ្វើតែអូនទេបាត់អស់អាគុំគីនេះអាសេហាវត្តនាវាអត់ឃើញមកវិញឯងផឹកនឹងអស់ជិត10ដបហ្នឹងទៅឃើញមកទៀតយ៉ាប់មែនពួកអាខ្លាចប្រពន្ធដូចអញសោះមិញនិយាយដើមមកយើងហ្នឹងអើអញមានញ៉ៃអីហ៎អូនហុចស្រាវាមួយចាស់បងណែបងអូយបងឯងលេងខូចគេណាកុំគីឲ្យស្រុបួលបើសិនជាឯងចង់បានឯងមិនយកមួយទេតោះវាគ្មានហ្នឹងណាណែឯងម្ដងពីរអញ្ចឹងចែកយើងមួយឯងគ្មានទេបោះយើងទាំងពីរគ្មានឲ្យឯងទេបងខាងនេះនេះស្រែមើលតើបងឯងដូចជាសភាពដល់ហើយដាក់មួយទៅណានាងចប៉ានាងឯងឃើញប្រុសសភាពមឹកមឹកនឹងខ្លាំងណាស់នាងអើយបងខាងនេះបងឯង
ខ្លាំងដូចនឹងតឹងតឹងថាអត់បាទខ្លាំងតើអូយខ្ញុំចូលចិត្តអាខ្លាំងខ្លាំងអញ្ចឹងឯងមកបងនេះផឹកអញ៉ៃច្រើនច្រើនអូយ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 ហឺហើយបាត់ពួកអនុហងតណាអស់ហើយនៅខាងក្រមនេះហាហើយរែងត្រូវតែក្នុងក្រមនេះហ៎ខ្លាចខ្លាហាឯណាខ្លានៅនេះអឺប្រពន្ធអើស្គាល់ប្រពន្ធដែរហ៎អញសុំតែផ្លែកទីតាមីកាយត្រូវថ្មងមកហេរត់ថ្មងធ្វើអីរត់ថ្មងមកសពងពួកមីសេះបកងបីបួនក្បាលនេះមីច្បាណាសេះបកងហងអញកុំដឹងហងអញមនុស្សទេមានបកងទេហងដឹងមួយសពតហងបកងអោហងក៏ក្លាបកងអ៊ូអើយមានថាអស់យើងហើយអញមិនទេអត្រឹមមិនទេអឺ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 ណែពុំមីមីបាទណែពុំមីពីក្បាលពុំថ្ងៃទៀតឲ្យអ្នកណាគេចេះសេះបកងពុំយកទៅពេលមនុស្សណាប៉ះញ៉ែនោះញ៉ែនដែរយកព្រះគេចឹងឯងមិនស្គីអឺអផាណាពីប្រាប់យើងថាប្រពន្ធវាខ្លាចវាដូចកទេលតែលើប្រពន្ធនេះកាច់ជាងខ្លាទៀតណាអូខេគិតធ្វើម៉េចណាសូមប្រពន្ធថាក់បានតែថ្ងៃនេះផងឥឡូវមកមានរឿងទៀតណាអឺឯងនៅឲ្យបែកក្បាលឯងរត់ទៅមីកងកៅនោះអាពីនោះរត់ទៅបានហើយនោះចាឆាប់អូអឺអាកូខេអាទៅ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 ពីពួកអានេះរត់ទួនបកាខាងនោះប្រែគេផឹកមីកងកៅឲ្យម្នេះធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចអីវ៉ៃវាទៅអូយថ្ងៃងាប់ទៅងាប់ទៅពួកមីពួកពួកមីចង់មកប្រែគេអូយអូយមីត្រឹងតាំងហាងយ៉ាងម៉េចហើយមានយ៉ាងម៉េចទេជិតបែកក្បាលហើយមកជួយឲ្យលើកមកអូយអូយអូយទៅទៅទៅមីខ្មោចឲ្យលុនគេវាយបែកក្បាលហើយលុនអូនអាកាហ្វឺតោះអ្នកឯង